សូមគោរពនឹងជម្រាបសួរប្រិមត្តជាទីគោរពរាប់អានចៅដាច់យ៉ាយសំបីតែមួកសុវត្ថិភាពក៏លួចដែរអ្វីដែលហួសចិត្តនោះគឺលួចទាំងផ្លែឈើសែនដោយសំពះសុំយ៉ាងត្រឹមត្រូវទៀតចូលឆ្នាំខ្មែរគឺជាឈ្មោះថ្ងៃបុណ្យខ្មែរដែលប្រារព្ធពិធីចូលឆ្នាំថ្មីតាមច័ន្ទគតិបុរាណឬហៅថាថ្ងៃមហាសង្ក្រាន្តជាការពិតណាស់ថ្ងៃចូលឆ្នាំពីបុរាណកាលធ្វើឡើងនៅខែមករាតាមកំណត់ហេតុលោកជីវតាក្វាន់ដែលមកដល់អាណាចក្រខ្មែរក្នុងឆ្នាំ1296នៃគ្រិស្តសករាជនាទសវត្សរ៍ទី13ក្រោយមកគេបានផ្លាស់ប្ដូរមកខែមេសាវិញដោយយកតាមសុរិន្ទគតិហើយវាត្រូវនឹងខែនៃរដូវប្រមូលផលផងដែរយ៉ាងណាមិញពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរដ៏ធំបំផុតក្នុងប្រទេសខ្មែររបស់យើងដែលនឹងប្រព្រឹត្តធ្វើឡើងសម្រាប់ឆ្នាំ2020នេះគឺចំនួន4ថ្ងៃពលគឺនៅថ្ងៃទី13 14 15 16ខែមេសាឆ្លងចូលឆ្នាំជួតដោយនៅថ្ងៃដំបូងគឺជាថ្ងៃចូលឆ្នាំថ្ងៃទី2ជាថ្ងៃវិរៈវណ្ណបត្តិនិងថ្ងៃទី3គឺជាថ្ងៃវិរៈវណ្ណបត្តិហើយថ្ងៃទី4គឺជាថ្ងៃវិរៈឡង្សៈដែលឡាយកាលពីពេលថ្មីៗនេះនាថ្ងៃទី14ខែមេសាឆ្នាំ2020ដែលត្រូវនឹងថ្ងៃទី2នៃពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរបរិសុទ្ធម្នាក់ដែលគាត់មានគណនី Facebook ឈ្មោះថាសវណ្ណបានបង្ហោះអំពីទិដ្ឋភាពក្នុងកាមេរ៉ាសវត្ថិភាពស្ដីពីចោលមួយក្រុមដែលមានគ្នាចំនួន4នាក់ប្រើប្រាស់មធ្យោបាយធ្វើដំណើរដោយម៉ូតូបានធ្វើសកម្មភាពរត់មកលួចមួកសវត្ថិភាពដែលម្ចាស់ផ្ទះគេទុកនៅលើតុហើយអ្វីដែលកាន់តែហួសចិត្តនោះគឺចោលទាំងពីររូបនោះបានរត់មកលួចផ្លែដូងចំនួន2ផ្លែនិងស្រាបៀរដែលកំពុងតែដាក់សែនទទួលឆ្នាំថ្មីថែមទៀតផងក្នុងនោះផងដែរម្ចាស់គណនីខាងលើបានភ្ជាប់ផ្សារឲ្យមហាជនដឹងថាសកម្មភាពចោលចូលលួចមួកសុវត្ថិភាពកាលពីយប់ចូលថ្ងៃទី14ខែមេសាឆ្នាំ2020វេលាម៉ោង 2:52 នាទីទីតាំងភូមិសុវណ្ណសាគរទឹកច្រឡំទេវតាចុះឯទៅចានេះគឺជាអត្ថបទមួយតាក់ទងទៅនឹងម្ចាស់គណនីដែលមានឈ្មោះថាសវណ្ណគាត់បានធ្វើការបង្ហោះសកម្មភាពចោលបានចូលលួចមួកសុវត្ថិភាពកាលពីយប់ថ្ងៃទី15ខែមេសាឆ្នាំ2020កន្លងទៅហើយអ្វីដែលកាន់តែហួសចិត្តទៀតនោះគឺបើតាមកាមេរ៉ាសុវត្ថិភាពគឺចោលតាំងពីនោះមកសំពះលួចផ្លែដូងចំនួន2ផ្លែនិងស្រាបៀរដែលកំពុងតែដាក់សែនទទួលទេវតាឆ្នាំថ្មីហើយយ៉ាងណាចោលតាំងពីនេះគាត់មានសុជីវធម៌ខ្លះដែរមុននឹងយកផ្លែឈើហើយនឹងស្រាបៀរគឺបានលើកដៃសំពះសុំជាមុនសិនទើបហ៊ានយកប្រិមិត្តចានេះគឺជារឿងហួសចិត្តមួយដែរចាហើយចំពោះអត្តបទនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយនឹងសូមបន្តជូននូវអត្តបទថ្មីមួយទៀតតកតងទៅនឹងមេម៉ាយផុនសូដាលីនៅតែខ្ជូតតែមើលមុខកូនស្រីវិញពិតជាខ្ជូតគួរឲ្យស្រឡាញ់តែម្ដងអ្នកនាងផុនសូដាលីជាតារាស្រីដែលទទួលបានការចាប់អារម្មណ៍ខ្លាំងជាពិសេសពេលនេះនាងកាន់តែមានភាពជោគជ័យទាំងការងារសិល្បៈនិងមុខជំនួញផ្ទាល់ខ្លួនក្នុងនោះផងដែរបើទោះបីជានាងមានឈ្មោះជាស្ត្រីមេម៉ាយតែពីនេះនាងកាន់តែមានក្តីសុខនិងសុភមង្គលជាមួយកូនស្រីនាងកាន់តែខ្លាំងអ្នកនាងផុនសូដាលីដែលមានសម្រស់ស្រស់សុភាជាពិសេសជាតារាស្រីដែលទទួលបានការចាប់អារម្មណ៍ខ្លាំងជាពិសេសពេលនេះនាងកាន់តែមានភាពជោគជ័យទាំងការងារសិល្បៈនិងមុខជំនួញផ្ទាល់ខ្លួនយ៉ាងណាមិញបើទោះបីជាមានឈ្មោះជាស្ត្រីមេម៉ាយតែពេលនេះនាងកាន់តែមានសេចក្តីសុខនិងសុភមង្គលជាមួយនឹងកូនស្រីនាងកាន់តែខ្លាំងដោយឡែកខណៈពេលវេលាក៏ចេះតែរំកិលទៅមុខកូនស្រីរបស់ផុនសូដាលីក៏កាន់តែធំធាត់ជាងមុនហើយអត្តចរិតក៏គួរឲ្យស្រឡាញ់ជាពិសេសមុខមាត់កូនស្រីនាងកាន់តែស្រស់ស្អាតផងជាពិសេសផុនសូដាលីតែងតែតុបតែងរៀបចំឲ្យកូនស្រីខ្ជូតខ្ជួតនិងគួរឲ្យស្រឡាញ់ទូយ៉ាងប្រមាណនាទីមុននេះផុនសូដាលីបានបង្ហោះរូបនាងជាមួយកូនស្រីយ៉ាងមានភាពស្និទ្ធស្នាលចំណែកកូនស្រីនាងក៏កាន់តែលូតលាស់ធំជាងមុនហើយមុខមាត់កូនស្រីនាងក៏កាន់តែមានមុខមាត់ស្រស់ស្អាតនិងស្រដៀងទៅនឹងនាងទៀតផងបន្ទាប់ពីឃើញរូបភាពផុនសូដាលីស្និទ្ធស្នាលជាមួយកូនស្រីរួចមានអ្នកគាំទ្រជាច្រើនបានចូលទៅសរសើរពីរូបសម្រស់ម្ដាយកូននាងថាពិតជាស្រស់ស្អាតមិនចាញ់គ្នាទេបាទទុបីជាកូនស្រីនៅតូចក៏ដោយចាចាចំពោះបទនេះផងដែរក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា